គុណខ្មែរជោគជ័យទៀតហើយបងប្អូនប្រិមិត្តលទ្ធផលចេញទៅផ្សាយគុណខ្មែរនៅលើទឹកដីនៃប្រទេសកូរ៉េពិតជាធ្វើបានល្អគុណខ្មែរឈ្នះខ្សែក្រវ៉ាត់ច្រើនតែសោកស្ដាយលន់បញ្ញាមិនបានចូលរួមប្រកួតដោយសារតែបញ្ហាមួយនេះខាងក្រិចមិនអាចធ្វើបានបងប្អូនអ្នកនិយមគ្រប់គ្រងវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិប្រកាសជាបានជ្រាបជាក់ជាព័ត៌មានកាលពីរាត្រីយប់មិញវេលាម៉ោងប្រមាណជា10កន្លះនៅលើបាទទឹកដីនៃប្រទេសកូរ៉េដែលមានផ្សាយនៅលើទំព័រ Facebook ផ្លូវការបាទ TVK Sport ដែលមានផ្សាយចាប់ពីវេលាម៉ោង10ទៅយប់មិញនេះការប្រកួតដូកកក្រើករវាងគុណខ្មែរសហការជាមួយនឹងប្រទេសកូរ៉េរៀបចំនៅមហាព្រឹត្តិការណ៍បាទគុណខ្មែរ To Great បាទដែលជាការប្រកួតលើកដំបូងបង្អស់ដែលជាការសហការពីសហព័ន្ធប្រដាល់គុណខ្មែរបាទជាមួយនឹងសហព័ន្ធប្រដាល់របស់កូរ៉េរៀបចំនៅមហាព្រឹត្តិការណ៍ដ៏កក្រើកមួយនេះដែលមានការឧបត្ថម្ភធំឡើងដោយក្រុមគុណខ្មែរផងដែរបាទឃើញថានាំយកកីឡាករគុណខ្មែររបស់យើងទៅប្រកួតនៅលើទឹកដីនៃប្រទេសកូរ៉េជួបជាមួយនឹងកីឡាករកូរ៉េដើម្បីផ្សព្វផ្សាយគុណខ្មែរនេះពិតជាទទួលបាននូវការជោគជ័យខ្លាំងមែនទែនមានឈ្នះមានចាញ់ហើយការប្រកួតនេះគឺសុទ្ធសឹងតែជាការប្រកួតបាទផ្សព្វផ្សាយគុណខ្មែរយើងឲ្យល្បាញល្បីឲ្យគេបានស្គាល់ជុំវិញពិភពលោកនេះគឺជាជំហានទី1របស់គុណខ្មែរយើងដែលកំពុងតែចាប់ផ្ដើមផ្សាយគុណខ្មែរជុំវិញពិភពលោកឲ្យបងប្អូនប្រិមិត្តបាទហើយបងប្អូនក៏ធ្លាប់បានដឹងថាគុណខ្មែរយើងធ្លាប់បានទៅដល់នៃប្រទេសបាទអូស្ត្រាលីបាទប្រទេសបារាំងបាទប្រទេសចិនប្រទេសជប៉ុនបាទគឺផ្សព្វផ្សាយច្រើនប្រទេសអញ្ចឹងបងប្អូនប្រិមិត្តដល់កូរ៉េខាងត្បូងដល់ឥឡូវគឺដល់កូរ៉េទៀតហើយហើយក៏សង្ឃឹមថានឹងចេញផ្សាយគុណខ្មែរទៅកាន់ប្រទេសជាច្រើនទៀតនានានៅលើពិភពលោកអញ្ចឹងខ្ញុំបាទបញ្ញាញគុណខ្មែរ Sport នៅពេលវេលានេះដែរក៏សូមចែករំលែកនូវព័ត៌មានដ៏ក្តៅគគុកមួយទាក់ទិនទៅនឹងលទ្ធផលបានចេញឲ្យបងប្អូនប្រិមិត្តសម្រាប់ការប្រកួតនៅរាត្រីយប់មិញនេះថាតើកីឡាករកីឡាករនីគុណខ្មែរយើងបាទចេញទៅប្រកួត8អ្នកយប់មិញនេះឈ្នះប៉ុន្មានអ្នកចាញ់ប៉ុន្មានអ្នកបានខ្សែក្រវ៉ាត់ដែរឬក៏យ៉ាងណាអញ្ចឹងបងប្អូនប្រិមិត្តលទ្ធផលការប្រកួតនៅប្រទេសកូរ៉េបាទដែលឈ្មោះគុណខ្មែរ To Great នៅរាត្រីយប់មិញនេះកីឡាករនីធុនស្រីពេញបានចាញ់ពិន្ទុកីឡាករនីរបស់ប្រទេសកូរ៉េបាទគណៈដែលកីឡាករធុនស៊ីហុងឈ្នះកីឡាកររបស់ប្រទេសកូរ៉េត្រឹមទឹកទី1កីឡាករសនរ៉ាគីមឈ្នះកីឡាករកូរ៉េនៅទឹកទី2កីឡាករគង់សំបូបាទចាញ់ពិន្ទុកីឡាករកូរ៉េកីឡាករគឹមវាសនាឈ្នះទៅលើកីឡាករកូរ៉េត្រឹមទឹកទី2កីឡាករធុនរទ្ធីឈ្នះពិន្ទុទៅលើកីឡាករកូរ៉េនិងកីឡាករឡុងសវណ្ណឌឿនឈ្នះកីឡាករកូរ៉េត្រឹមទឹកទី2ខណៈដែលបាទលូនបញ្ញាមិនបានប្រកួតនោះទេដោយសារតែដៃគូមានបញ្ហាសុខភាពលើសកន្លោច្រើនមិនអាចសម្របបានពិតជាគួរឲ្យសោកស្ដាយសម្រាប់គូរបស់លូនបញ្ញាអញ្ចឹងយប់មិញនេះបងប្អូនបាទធុនស៊ីហុងគាត់ឈ្នះខ្សែក្បាត់មួយគ្រឿងសនរាគីមឈ្នះខ្សែក្បាត់មួយគ្រឿងបាទគឹមវាសនាឈ្នះខ្សែក្បាត់មួយគ្រឿងបាទធុនរទ្ធីឈ្នះខ្សែក្បាត់មួយគ្រឿងឡុងសវណ្ណឌឿនឈ្នះពានបាទអញ្ចឹងឃើញថាការប្រកួតនេះពិតជាក៏ក្រើកខ្លាំងមែនទែនទទួលបាននៅការអបអរសាទរខ្លាំងពី fan បាទនៅឯទឹកដីនៃប្រទេសកូរ៉េពិតជាមានការចូលរួមគាំទ្រទទួលស្វាគមន៍គុណខ្មែរយើងខាងកក់ក្ដៅខ្លាំងមែនទែនដែលបងប្អូនបានទស្សនាការប្រកួតហើយក៏ដូចជាវីដេអូដែលខ្ញុំបានដាក់ចុងវីដេអូនេះបាទគឺជាវីដេអូបាទរបស់លន់បញ្ញាដែលគាត់បានថតចេញពីទឹកដីនៃប្រទេសកូរ៉េបាទពិតជាមានការសប្បាយរីករាយខ្លាំងមែនទែននៅពេលដែលការប្រកួតត្រូវបានបញ្ចប់យើងសហការគ្នារីករាយជាមួយនឹងលទ្ធផលជាមួយនឹងការប្រកួតផ្សព្វផ្សាយដ៏អស្ចារ្យមួយនេះហើយក៏សង្ឃឹមថាការប្រកួតបែបនេះនឹងមានជាបន្តបន្ទាប់ទៀតនៅឯប្រទេសនានាជាច្រើនជុំវិញពិភពលោកបាទបងប្អូនប្រិមិត្តបាទការប
េសកកម្មទី1ត្រូវបានបញ្ចប់អញ្ចឹងបេសកកម្មទី2បងប្អូនចង់ឲ្យគ្រុឌនាំយកគុណខ្មែរទៅប្រទេសណាផងដែរកុំភ្លេចបាទចូលរួមខមមិនទាំងអស់គ្នាព្រោះនេះគឺជាការបាទបង្ហាញគុណខ្មែរយើងបាទទៅកាន់ឆាកអន្តរជាតិដើម្បីឲ្យគេស្គាល់បណ្ដាបណ្ដាហើយអញ្ចឹងបងប្អូនប្រិមិត្តការផ្សព្វផ្សាយនៅក្នុងស្រុកមិនទូលំទូលាយដូចជាការនាំយកទៅផ្សព្វផ្សាយនៅក្រៅប្រទេសនោះទេអញ្ចឹងបងប្អូនប្រិមិត្តយើងកុំភ្លេចចូលរួមគ្រប់គ្រងលើកទឹកចិត្តការផ្សព្វផ្សាយតែងតែមានចន្លោះខ្វះខាតតិចតួចអញ្ចឹងបងប្អូនយើងបាទជួយបំពេញបន្ថែមរាល់កំហុសក៏ឆ្គងបាទក៏ដូចជាបាទជួយសម្រួលជាមួយនឹងបាទការចែករំលែកបញ្ចេញជាមតិយោបល់ល្អៗទៅដល់កីឡាករទៅដល់រៀបចំកម្មវិធីជាកម្លាំងចិត្តទៅដល់ពួកគាត់ដើម្បីបាទមានភាពបាទសប្បាយចិត្តនៅក្នុងការធ្វើនៅកម្មវិធីធ្វើនៅរឿងល្អៗបន្តជាមួយនឹងគុណខ្មែរខ្ញុំបាទបញ្ញាញគុណខ្មែរ Sport អរគុណទៅដល់ Fan Fan ប្រិយមិត្តដែលចូលរួមទស្សនាជាមួយនឹងការផ្សាយរបស់ខ្ញុំបាទក៏ដូចជាអរគុណទៅដល់សហព័ន្ធបណ្ដាលគុណខ្មែរនឹងបាទម្ចាស់ឧបត្ថម្ភធំនោះគឺបាទភេរជ្ជៈគ្រុឌតែម្ដងមានគ្រុឌមានការនាំយកគុណខ្មែរទៅប្រកួតទៅដល់ទឹកដីនៃប្រទេសនានានៅលើពិភពលោកផងដែរបាទការចែករំលែកជាមួយនឹងខ្ញុំបាទនៅព័ត៌មានខ្លីរាល់កំហុសក៏ឆ្គងបងប្អូនក៏សំខាន់តែអភ័យទោសអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតតទៅនឹងការប្រកួតនឹងខ្ញុំបាទសង្ខេបនៅព្រឹត្តិការណ៍បាទប្រដាល់គុណខ្មែរប្រចាំប្រទេសវើកសេនាយន8ទិសដែលមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់បាទមានបាទសានចន្ទតិគុណបាទព្រំសំណាងបាទផលសុភ័ណ្ឌបាទនៅរត្រីយុបមិញនេះអញ្ចឹងខ្ញុំបាទនឹងចេញនៅវីដេអូបន្តដើម្បីចែករំលែកជូនទៅដល់បងប្អូនផងដែរអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតបងប្អូនបាទជួយបាទ Subscribe នៅ Channel YouTube ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតពីខ្ញុំបាទពុញញ៉ាញ់គុណខ្មែរ Sport បាទរកកំហុសឆ្គងបងប្អូនយើងបាទក៏សូមកាន់តែបន្តនឹងជួយខមមិននៅខាងក្រោមវីដេអូផងដែរអរគុណច្រើនជម្រាបលា